chụp kia tới thôi nè đã cùng tập đàn nơi channel của mình ខ្ញុំចាអូខេថ្ងៃនឹងហាត់ប្រាណទៀតហើយចាហាត់ប្រាណគឺធ្វើឲ្យយើងរាងស្អាតសុខភាពល្អរាងកាយមាំមួនហើយហាត់ប្រាណហ្នឹងគឺវាជិះនៅជំងឺទាំងឡាយចាហើយថ្ងៃនេះផងដែរក៏នាងខ្ញុំនឹងបង្ហាញនៅបន្លែនៅផ្លែឈើចាវាជាពពុះផ្លែឈើម្យ៉ាងដែលសម្បូរវីតាមីន C ចាវីតាមីន C នេះអ្នកទាំងអស់គ្នាក៏បានដឹងដែរវីតាមីន C គឺជួយឲ្យបើសិនជាយើងផ្ដាសាយវិញគឺជួយឲ្យបាត់ហ្មងហើយឈាមចាញ់ហើមចាញ់ហើយបើសិនជាអ្នកកើតជំងឺមហារីកគឺអាចពយាជំងឺនឹងឲ្យបានយូរចាបើថាយើងអាចរស់នៅបានយូរជាងហើយបើសិនជាយើងខ្វះវីតាមីន C ខ្វះវីតាមីន C វាធ្វើឲ្យយើងនឹងបើសិនយើងមានស្នាមបបួរអីគឺអង្គាជាឯចាអញ្ចឹងយើងត្រូវតែញ៉ាំវីតាមីន C ឲ្យបានច្រើនដែលភាគច្រើនគឺនៅក្នុងផ្លែឈើគេហើយចំពោះផ្លែឈើដែលនឹងខ្ញុំនឹងបំរុងនឹងបង្ហាញជូនអ្នកនរគ្នាគឺផ្លែត្របែកតោះតើតាត់មានក្នុងអ្នកនរគ្នាអូនេះណែផ្លែត្របែកអូល្អមែនតើអ្នកឃើញទេថ្លោថ្លោល្អណាធម្មជាតិសុទ្ធសាធហ្មងចាឃើញហ៎តោះអញ្ចឹងយើងទៅញ៉ាំទាំងអស់គ្នាតែនតែនតែនហើយហើយតបៃផោយើងហើយនេះផ្លែបេះពីដើមហ្នឹងមិនធម្មជាតិហើយបងប្អូនមើលនេះម្ទេសបើម្ទេសអោះកុំឲ្យរង់ចាំយូរញ៉ាំទាំងអស់គ្នាជាមួយនឹងខ្ញុំនេះបងប្អូនអំបើម្ទេសហ៎ឆ្ងាញ់ណាប៉ុនខ្ញុំមិនសុចចេះហល់ទេចឹងខ្ញុំចលក់អើតិចតិចបានហើយអស់ហើយជួយបងប្អូនជួយអើមបងប្អូនញ៉ាំជាមួយខ្ញុំប៉ុនឃើញទៅម្ទេសហ្នឹងក៏ដឹងតែហល់ដែរប៉ុន្តែខ្ញុំនឹងញ៉ាំឲ្យបងប្អូនមើលញ៉ាំតែហល់តែវាឆ្ងាញ់ពិតមែនអរគុណសម្រាប់ដល់អ្នកដែលមិនទាន់ subscribe កុំភ្លេចSubscribe, like, comment, share. ប៉ុន្តែសុំញ៉ាំដល់ទៀតហើយព្រោះវាឆ្ងាញ់ឆ្ងាញ់តោះបើបានមើលហើយកុំភ្លេចបងបើមទៅហើយចាំហើយបែរតបៃខុសផ្ទះផងឆ្ងាញ់តោះឥឡូវបងប្អូនសុំញ៉ាំមួយទៀតអូប៉ុន្តែភ្លេចអ្នកដែលបានមើលហើយកុំភ្លេចជួយ Subscribe ផងឥឡូវញ៉ាំហើយប៉ុន្តែមិនតាន់អ្នកដែលមើលហើយមិនតាន់នឹង Subscribe ហើយជួយ Like Comment កុំភ្លេចណាសូមចាប់ម្ដងទៀត Subscribe ហើយ Comment ហើយ Share ផងឆ្ងាញ់ឆ្ងាញ់ដល់ចាញ់តែវាហល់ឆ្ងាញ់ឆ្ងាញ់បងបិទទុកឲ្យហើយបងប្អូនឆ្ងាញ់អរគុណសម្រាប់ការតាមដាននឹងខ្ញុំនឹងច្រើនជ្រាវវីដេអូថ្មីៗទៀតមកចែកជូនបងប្អូនទស្សនានៅពេលក្រោយអរគុណបាយបាយ